ជួយជីដេញដោរហូតតតែខ្លួនឯងខឹងជួយជីដេញដោតតែមានរឿងអញ្ចឹងដូច FBI បងខំពន្យល់ក៏អូននៅតែខឹងស្នេហាគឺជានិស័យមួយគិតមិនយល់មិនប្រកបតែមនុស្សដែលត្រូវរួមនៅរហូតនោះគឺជាអ្នកណាមិនអាចកថាស្នេហ៍នៅមុំបែត្រូវជាបែកនេះ Say goodbye អជុំជាមួយនឹងអ្នកថ្មីមនុស្សស្័យខំយល់ចិត្ត Listen up babyបងស្រឡាញ់ជាងគេក៏រូបអូនហេអូនជាមនុស្សតែម្នាក់នៅក្នុងបេះដូងបងក៏ don't worry កុំគិតច្រើនអីណា baby បេះដូងបងស្រឡាញ់តអូនរត់មិនដែរខែប្រែកុំជួយចិញ្ចាំត្រមុខក៏ញ៉ៃដែរបងតែបានទេកុំធ្វើអញ្ចឹងប្រលឹងបងពិតជាយល់ថាអូនចង់ដឹង Okay girl I will do everything you want baby Hit my phone password ប៉ុណ្្នឹងតែបានទេសូមទូអរគុណរកជាអ្នកដតីដតីព្រៀបអ្នកចាស់ I thinking អ្នកថ្លៃបងដល់ like គុំគុំថាបែកពេលដែលយើងឈ្លោះគ្នា I know you know ពេលដែលយើងឈ្លោះគ្នាឈ្លោះគ្នាត្រឹមសង្ស័យគ្នាពុយយើងប្រាប់គ្នា It's allទៅធ្វើការផងអញ្ចឹងទៅមើលកូនមួយគ្នាអីថ្ងៃនឹងលវលនឹងត្រូវទៅ shopping មួយណាលីនហើយណាមួយអត់ហ៊ានហៅហែងពួកដឹងថាហែងពងសំលុយโนราថ្ងៃនឹងក៏អត់ទៅរៀនទេចាំតិចទៀតម៉ាក់នេះកុំប្រាប់ថាមកពីស្នាដើម្បីមកយកខ្ញុំណា
រូវហើយមកថ្ងៃខ្ញុំដឹងថានរាអត់ចង់ទៅសាលាម្នាក់ឯងអញ្ចឹងមកយកបានគ្នាតោះទៅមកអីលេអីដល់ឯងធ្វើល្អដាក់ខ្ញុំធ្វើអីទាំងតែខ្ញុំស្អប់អីដល់ឯងរហូតមកហ្នឹងបើដឹងអញ្ចឹងជួយស្អប់អើណាលីនហើយហែងអត់មកអង្គុយកន្លែងហែងវិញហ អស់គ្នាថ្ងៃហ្នឹងគ្រូឲ្យរំលឹកមេរៀនហ្នឹងកុំភ្លេចគួយនឹងសិនណាតាមទុកតាមភ្លេចសះស្័យនៅក្នុងថ្នាក់យើងម្នាក់បកកាយទាំងហ៊ានហើយបកកាយទាំងតាក់ផោះទៀតចិត្តចិត្តហ្នឹងអ
សុំទោសដោយសារតែរឿងគ្រប់យ៉ាងគឺមកពីខ្ញុំទាំងអស់កុំធ្វើមុខចឹងមើលណូរ៉ាតាមពិតទៅមិនដោយសារតែខ្ញុំទៅបន្ទប់ទឹកអត់មានរឿងចឹងកើតឡើងខ្ញុំសន្យាពីណូរ៉ាថាថ្ងៃក្រោយនឹងទៅណាចង់ណូរ៉ាទៀតហើយហើយនឹងតើបាក់ចង់យកខ្ញុំទៅណាណែចង់ទៅទៅរឿងថាអីគឺទាំងអស់មិនកំហុសមកយូរអីហ៎មិនមកសុំទោសខ្ញុំឯងហើយណាមួយគឺនឹងវាមិនជារឿងប៉ិតអមចូលមិនមែនប៉ិតចាំមកធ្វើមុខយ៉ាងដូចតាមមកណារិតមិនដូចគ្នាមិនបែ
ៃគេមនុស្សគេដាក់រៀបភាពគ្នាបាយយករៀបភាពគ្នាយល់ប្រកបតែក៏បងណារ៉ាត់មិន playboy ផងអូអូខេ playboy player អូសំតនណាហើយពីមុនថៃជិះតែឃើញមុខបងហៅបងព្រីននារីរហូតអញ្ចឹងហើយរត់គេពីបងរហូតកើតអីពីហ្នឹងតែឥឡូវមិនមែនគេទៀតទេសំមកអីចុះចុះធ្វើខ្លួនអីផ្លែផ្លែហើយ stop គេរហូតជួបគ្នាដំបូងក៏មានគេហើយឲ្យគេរត់គេមិនអើយមនុស្សយើងធ្វើល្អមិនក្ដីតែនៅតែគេហៅព្រីននារីនៅហោះក្ដីសេះដល់ហើយนี่ถ้าถ้าจะแจ้งนะแม่ถ้าช่วยหน่อยไปหมดน่ะโอเคจังบายบายเอ้ยชุบซั่นฮะจังได๋คณีมีการจ้องสู่หรือมวยเฮ้ยเกบาซั่นสิยังจ้องទៅพิธีชุบเลี้ยงไอ้มวยจังนะยังกูแต่งคลื่นแบบหมึดจังพิธีไอ้เกบาย farewell เลี้ยงคณีไอ้จังนะอืมចំពោះឯងមើលទៅយើងពិបាកតិចហើយប៉ុន្តែនេះមានជម្រើសបើសិនជាពាក់រ៉ូបខ្លីជាមួយនឹងមួយជើងកាយវាអូខេអូខេហើយហើយសក់វិញគួរតែតលាក់អោយអូខេចាំអោយដែរគេទៅណាបាយបាយធ្វើការនៅកំតាន់ទៅទេទីទីខ្ញុំទៅដល់ហើយបងណារ៉ាត់មកនឹងធ្វើអីខ្ញុំបាត់ហាងអីហ្នឹងអឺបងយកម្ដុំហ្នឹងហងហីចិត្តខែចង់យកណារ៉ាទៅទេណារ៉ាខ្ញុំនៅក្នុងបរិយាជាមួយនរ៉ាប៉ុន្តែខ្ញុំនៅក្នុងបរិយាមួយគ្នាដែរតើតែខ្ញុំមានចិត្តជា